บอบอุ่นขนาดอะไรนี่จังจุดเด็กคนจุดคนรักไหมนี่จุดเล็กน้อยนะจ้าว่าสาธุโอ้เคยหมกเตี๊ยบคณะช่วยทำแบบสมัยสมความรู้ป่ะว่าสาธุไม่เจอเปอร์เมนประแซมะคณะอาจารย์เจนยี่ขมายเต็มมาบางอย่างอยู่ไว้ตั้งอายุผ่านไปน้ำอัดบางเรียนสอบสอบสักมาเต็มปะก่อนนะอ่านเจอ่านติ่งติ่งกูเอ้แกบังเรียนอ่านหลบฟางมาเปิดกอช็อกยมก็เจอตามหนักแล้วបាទតែជំរាបសួរខ្ញុំស្ដាប់ពធរពីព្រះអង្គខ្លះខ្លះដែរបានចូលទីទួយអកណាកត់ចង់កាចង់បានព្រះអង្គអស្ដាប់រយៈពេលប្រហែលហើយអូបានពី3ដងទេកណាហ៊ីស្ដាប់ពី3ដងមិនមិនស្ដាប់ឲ្យច្រើនដងចឹងហ្នឹងតិចទៅតាមធរឆ្លាមណាស់មានព្រះអង្គផ្សេងផ្សេងច្រើនដែរប៉ុន្តែស្ដាប់ព្រះអង្គអងសាធុនឹងយល់ជាងមុនអូសាធុនឹងយល់ស្វាថាខ្ញុំចាក់អង្គលេងទេគាត់ថាថា nothing is permanent តែយល់តំណែងអញ្ចឹងអូវៃវៃស្បងវៃវៃកាត់មកពីធម្មជាតិគុំគ្នាហើយយើងមិនអាចស្គាល់ថាវៃវៃជាខ្លួនឯងពួកឯងអត់មិនមែនជាខ្លួនឯងយើងកាត់មកផ្សំរបស់ផ្សំគ្នាចូលតាមណាស់គ្នាអូយល់ធัวកាត់ពីវិច័យទៀតទៅស្ដាប់ពី3ដងណែអញ្ចឹងទៅបានជួបហើយមានអីទៀតអត់អូគាត់ណាស់ចង់បានតែជួបហើយចង់បានគោព្រះអង្គប៉ុណ្ណឹងឯងអត់សូវអត់មានសំណួរសំដីអត់សូវចេះនិយាយខ្មែរកណាអត់ទៅផងណែបានស្ដាប់យូរទៅចេះខ្មែរច្រើនហើយអញ្ចឹងកណាបើសាធុអញ្ចឹងជួបបងវិញណែតាអរគុណព្រះអង្គអរគុណណាបងបានអីសុខស្មៃបានអរគុណអូនសុខសប្បាយសុខសប្បាយទេសសាធុទៅស្ដាប់បានពីរបីដងប៉ិនស្ដាប់ចំកន្លែងត្រូវណែយល់ធរការទីបច្ច័យហើយកន្លែងហ្នឹងកន្លែងខ្លឹមហើយកន្លែងដែលព្រះសិជិសំដែងខ្លីតែអាចឲ្យសរិបុត្រសម្រេចមគ្គផលបានណាបងចូលធម៌ការពិចារណាតតតែយើងហ្នឹងសាងហេតុសិនមិនបច្ច័យវាអត់មានពីណាសាងហេតុទៅទៀតពួកវាអត់មានយើងណាគាត់យល់ត្រូវគាត់ថាអត់មានយើងហងមាន something come together make something អញ្ចឹងវាប៉ុណ្ណាណែប្រហែលគាត់កំពុងស្ដាប់ដែរណាហ្នឹងឈ្មោះអីមិញឈ្មោះរស្មីឈ្មោះរស្មីហ្នឹងឯងប្រហែលកំពុងស្ដាប់ដែរមែនកំពុងស្ដាប់ពី3ដងយល់ចំធัวកាត់ពីវិច័យបាទញាតិញោមខ្លះស្ដាប់មកជីវិតអត់តន់ចំទៅហ្នឹងព្រោះហាស្ដាប់កន្លែងហ្នឹងនាំឲ្យកើតបញ្ញាហើយធរដែលស្ដាប់ទៅមិនសូវឲ្យកើតបញ្ញាគឺធរដែលឲ្យសង្ឃឹមធរនិយាយពីអានិសង្ឃអីចឹងទៅធ្វើកឋិននឹងបានប៉ុន្មានបានមិនអត់កើតបញ្ញាទេកើតតលោភៈហ្នឹងឯងព្រោះអាត្មាដឹងឯងកាលនៅស្រុកខ្មែរយើងមុនមកនេះអាត្មាសំដែងធរពីពិសេសថ្ងៃកឋិនហ្នឹងអើខែកឋិនហ្នឹងមួយថ្ងៃ2 3កន្លែងហើយមុននឹងសំដែងធនមកច្រើនតាសួរថាញោមចង់ស្ដាប់រឿងអី 70% គឺចង់ដឹងថាធ្វើកឋិននឹងបានអីហ្នឹងបានអានិសង្ឃមិនខ្មិចអីបានជាផ្លេចថាយើងកំពុងតែចង់ឲ្យអីណាមិនក៏ចេះតែចង់បានអីអញ្ចឹងតែពិតយើងទៅធ្វើកឋិននឹងយើងទៅឲ្យអីបើសួរថាតើកឋិនខ្ញុំគួរឲ្យអីអានេះមិនត្រូវទេហើយដល់ធ្វើកឋិនខ្ញុំបានអីអ្នកបានលោកនោះតាមិនចឹងហ្នឹងហើយពេលហ្នឹងអ្នកបានលោកទេនឹងនិយាយដោយសន្មតហ្នឹងលោកអ្នកបានបងស្បាយត្រៃជីវរអានិសង្ឃសលៀបហ្នឹងលោកអ្នកបានតាប៉ុន្តែធម្មកថាទេសនាលោកចេះតែបញ្ចូលញាតិញោមទៅបានទាំងសងខាងបានទាំងអ្នកទទួលបានទាំងអ្នកឲ្យ
đó là chọn cho mối nó ngã ban nó phải lịch cho đường ảo ấy.